រឿងស្ងាត់ជាចម្លើយនៅក្នុងភូមិមួយបាននិយាយអំពីទេសភាពវិញគឺស្អាតប្រណិតដាច់គេរួមផ្សំជាមួយនឹងរុក្ខជាតិខៀវស្រងាត់នៅក្នុងភូមិនោះផងដែរមានប្តីប្រពន្ធមួយគូស្រឡាញ់គ្នាខ្លាំងណាស់ប្តីឈ្មោះថានាយវីរៈនិងប្រពន្ធឈ្មោះថាលីណាវីរៈគឺជាបុរសដែលពូកែធ្វើការរកស៊ីខ្លាំងមែនទែនចំណែកលីណាគឺជានារីដ៏ទន់ភ្លន់និងចេះមើលថែគ្រួសារលីណាអូនថ្ងៃរៀងជ្រេដែរហើយចុងអូនបញ្ញាទៅផ្សារទៅរកទិញបន្លែផ្លែឈើនឹកម្ហូបត្រៀមនៅពេលល្ងាចការងារដែលនៅសេសសល់ទាំងប៉ុន្មានចាំបងជាអ្នករៀបរាប់ចុះណាចាបងចឹងក៏បានដែរចាំឥឡូវអូននៅមានការងារនៅកន្លែងចាក់ទឹកផ្កាបន្តិចបងចាំជួយទៅយកធុងហើយមកស្រែផ្កាអូនផងណែចាំអូនទៅផ្សារបន្ទាប់ពីបែងចែកការងារគ្នារួចហើយអ្នកទាំងពីរក៏បានធ្វើដំណើរចាកចេញទៅរៀងរាល់ពេលល្ងាចវីរៈហើយនិងលីណាតែងតែនៅញ៉ាំអាហារពេលល្ងាចជុំគ្នាតាំងពីរៀបការមកពួកគេគឺមិនដែលញ៉ាំអាហារបែកគ្នាឡើយនិយាយមិនខុសមែនអ្វីគឺបានតែមុនដំបូងដល់ពេលយូរទៅក៏លែងចេះក្រែងចិត្តគ្នា2ឆ្នាំកន្លងផុតទៅវីរៈចាប់ផ្ដើមមានការងាររវល់ច្រើនដោយគេគិតថាគេគឺជាមេគ្រួសារត្រូវតែរ៉ាប់រងការងារច្រើនសម្រាប់បន្ទុកគ្រួសារដូច្នេះគេត្រូវតែធ្វើការងារបន្ថែមដើម្បីបានប្រាក់ចំណូលសម្រាប់ចិញ្ចឹមប្រពន្ធហើយរៀងរាល់ថ្ងៃគេមិនដែលទៅផ្ទះលឿនឬក៏ទៅញ៉ាំអាហារពេលល្ងាចជាមួយប្រពន្ធឡើយឯលីណាវិញដោយឃើញប្តីមួយរយៈនេះមិនសូវដែលចូលមកផ្ទះនាងតែងតែអង្គុយចាំប្តីជារៀងរាល់ថ្ងៃហើយនាងតែងតែសង្កឹងគិតថាប្រហែលជាប្តីរបស់នាងមានស្រីក្រៅឬមួយក៏លែងស្រឡាញ់ខ្លួនដូចពីមុនហើយនាងអង្គុយផងដេកផងចាំប្តីភ្លាមនោះវីរៈក៏បានដើរមកលីណាអូនមកស្មាននឹងហើយអូននៅមិនទាន់សម្រានទៀតដោយសារតែអូននៅចាំបងនឹងឃើញបងដែលធ្វើការយូរពេកអូនចេះតែបារម្ភនឹងបងទៅតើបងនឹងត្រឡប់មកវិញបានញ៉ាំបាយនៅបងញ៉ាំនៅកន្លែងធ្វើការហើយណាមួយបងហត់ណាស់បងសុំទៅសម្រាប់ហើយវីរៈមិនត្រឹមតែមិនមកញ៉ាំបាយពេលល្ងាចថែមទាំងមិនដែលញ៉ាំបាយនៅផ្ទះទៀតធ្វើឲ្យលីណាកាន់តែឆ្ងល់ពេលយប់មកដល់អ្នកទាំងពីរក៏មិនសូវនិយាយរកគ្នាឬស្និទ្ធស្នាលនឹងគ្នាដូចពីមុនទៀតដែរម្នាក់អង្គុយបែរមុខទៅឆ្វេងនិងម្នាក់ទៀតលេងទូរស័ព្ទថ្ងៃនេះជាថ្ងៃសៅរ៍វីរៈធ្វើការតែមួយព្រឹកទេពេលនោះដែរលីណាក៏បានមកនិយាយរកវីរៈបងវីរៈថ្ងៃនេះជាថ្ងៃសៅរ៍ពេលល្ងាចបងទំនេរអត់ខ្ញុំចង់នាំបងទៅខួបកំណើតមិត្តភក្តិណាបងមិនទំនេរទេអូនឯងទៅជាមួយមិត្តភក្តិឯងចុះហើយចាំពេលមកវិញខំមកបងមកចាំបងចូលទៅបើកទ្វារឲ្យអូនឯងមិនត្រឹមតែប៉ុណ្ណោះពេលលីណាមានកម្មវិធីឬទៅណាវីរៈមិនដែលជូនលីណាទៅដូចមុនទេដោយលេសថាគេនឹងហត់នឹងការងារណាធ្លាប់តែជាមនុស្សស្រីដែលស្លូតបូតមិនចេះដើរលេងចេះមើលថែគ្រួសារបែរជាចេះចេញក្រៅពេលលុបប្រលប់ជាមួយមិត្តភក្តិលីតាយើងសួរឯងមួយមើលយ៉ាងនេះប្តីរបស់យើងគាត់មិនសូវល្វីល្វល់មើលយើងទេហើយគាត់ក៏មិនដែរញ៉ាំបាយទៀតដែរចេញក្រៅបាត់ជួនកាលនៅក្រៅទាន់តែយប់ជ្រៅបានត្រឡប់មកផ្ទះវិញឯងគិតថាសកម្មភាពនេះប្រក្រតីឬយ៉ាងណាដែរសិនមកតាមយើងមើលរឿងភាគណាយើងគិតថាប្តីរបស់ឯងច្បាស់ជាមានស្រីហើយបានជាគេនឹងមិនដែរចូលមកគេមកទៀងមួយឯងអានឹងតាមយើងមើលរឿងភាគទីតែយល់ល្អឯងទៅសួរគាត់ឲ្យច្បាស់ទៅកុំឲ្យសង្ស័យចំណែកនាយវីរៈពេលចេញពីធ្វើការគេមិនបានត្រឡប់ទៅផ្ទះភ្លាមទេគេបានទៅជួបមិត្តភក្តិរបស់គេនៅឯខាងក្រៅភ្លាមនោះដែរវីរៈមានទឹកមុខមិនសូវល្អសោះប្រិយតាមហ្វីលីបកាមកយំម្ដាយឃើញឯនឹងចេញក្រៅទីសងនេះមានអារម្មណ៍អីបានមិនចេញក្រៅទីវ៉ាប់នឹងថ្មរតនាអញសួរឲ្យមួយមកអញធ្លាប់ដឹងអត់ប្រពន្ធយើងមួយរយៈនឹងមិនដឹងមិនតែចេះតែចេញក្រៅរហូតហើយពេលយើងសួរមកក៏មិនសូវនិយាយស្ដីដូចយើងកាលពីមុនដែរជាមិនដឹងថាយើងធ្វើអីខុសទេនេះតាមយល់សង្កេតដែរមួយជានេះឯងដែលបានសើទៅទីហោបាយជាមួយនាងទេហើយឯងតែនៅធ្វើការថៃមករហូតចង់ឲ្យហែង complete
រកលុយហើយកុំភ្លេចនាមលេនៅចាំឯនៅផ្ទះផងមិនមកតែញ៉ាំបាយជាមួយនាមមកណៃទៅនេះជាយោបល់របស់ជើងទេបាយចាំនឹងច្បាស់អញគូទៅស៊ូនាមឯចាំទៅឯមិនស៊ូនាមមិនបាននឹងហ៊ានប្រាប់ឯងទៅ នៅឯផ្ទះក្រឡេកមើលលីណាក៏បានគិតថានឹងបើកចិត្តនិយាយជាមួយវីរៈនៅយប់នេះព្រមវីរៈក៏ចង់និយាយ លីណាអូនបងសំសួរបន្តិចមួយរយៈនឹងអូនកាត់អីគេបានជាអូនជាតែចេញការរហូតបងធ្វើអីខំមែន លីណាដល់ឃើញប្តីសួរបែបហ្នឹងនាងក៏និយាយទាំងទឹកភ្នែកហូរស្រាក់រៀបរាប់ក្របសពដែលនាងមិនសប្បាយចិត្តទៅកាន់ប្តីរបស់នាងហើយវីរៈស្ដាប់ដោយការយកចិត្តទុកដាក់បន្ទាប់ពីស្ដាប់រឿងចប់អ្នកទាំងពីរក៏បានយកចិត្តគ្នាទៅវិញទៅមកហើយក៏សន្យានឹងគ្នាថានឹងលែងទុកគ្នាចោលហើយក៏គិតពីបញ្ហាលុយទៀតហើយ